បងយកតែចេះស្គាល់តែស្គាល់តែជិះខាងស្ដាំហើយបបបាទទៅដល់បាយទៅទៅខាងស្ដាំបបខាងស្ដាំ1 2 3ស្ដាំបបហើយបាយយកជិះស្ដាំបាយបាយបាទមួយទៀតបាយទៀតត្រង់ឯងមួយទៀតមួយទៀតស្ដាំបបបាយបាទអរគុណ ជម្រាបសួរហើយសួស្តីអ្នកនរគ្នាឥឡូវហ្នឹងតិចចិត្តខ្ញុំនឹងទៅធ្វើ make up ធ្វើ make up Michael Jackson ដោយសារតែរឿង Michael Jackson គេចាក់នៅ cinema ហើយចាំមើលនៅពេលដែលខ្ញុំ make up ហើយគឺខ្ញុំចុះទៅជាន់ខាងក្រោមដោយសារតែកន្លែងខ្ញុំហាត់គឺជាន់ទី2ហើយពេលដែលខ្ញុំចុះទៅខ្ញុំនឹងដើរសួរគេថាគេស្គាល់ Michael Jackson អត់ហើយបើគេស្គាល់ខ្ញុំនឹងរាំមួយ style របស់ Michael Jackson ជាមួយគេហើយបន្ទាប់ពីហ្នឹងហើយគឺខ្ញុំដើរទៅផ្សារដើមគោផ្សារដើមគោហើយគឺខ្ញុំដើរទៅចិត្តអូឡាំផ្សារខាងមុខ bye bye អ្នកនរគ្នា សិចូលរួមផងខ្ញុំកន្លែងថតរូបអ្នកនរគ្នាឥឡូវខ្ញុំតិចខ្ញុំធ្វើការ make up ចាំមើលថាខ្ញុំ make up ពីណាទៅណាសិនណាអ្នកនរគ្នា bye bye តែមុននឹងធ្វើការ make up មានកាហ្វេមួយសិនបើអត់មានកាហ្វេទេ make up អត់ចេញទេ Let's go! ដល់ខ្ញុំធ្វើ vlog ខ្ញុំផាត់តោអ្នកគ្នាមួយទៀតចាំខ្ញុំអ្នកនរជួយ subscribe YouTube channel ផង ABL Global ជាមួយនឹងចាំខ្ញុំដាក់នៅខាងក្រោមពេលដែលខ្ញុំដាក់នៅខាងក្រោម vlog ថា YouTube ខ្ញុំដាក់នៅខាងក្រោមថា YouTube channel ផងក្រុមហ៊ុនពួកខ្ញុំជាមួយគេមានប៉ុន្មាន channel អ្នកគ្នាជួយ subscribe អ្នកគ្នា Wow! Oh no ចឹងគេចាំធ្លាក់ទៅក្រោមតិចប្លូកគាត់ទាំងគ្នាមកសាមើលវីដេអូគាត់ make up ហ្នឹងអ្នកគ្នាគាត់បកកែហ្មងគាត់ artist ខាងហ្នឹងឯហ្នឹង 綺麗だね。いや ទៅដាក់ម៉ាសារ៉ាដាក់ទៅលើទាំងក្រោមជាមួយខ្ញុំសួរចលិនថាមុខខ្ញុំដូច Michael Jackson បានចាំតិចទៀតគូតិចសានៅអង្គតាមអីតែខ្ញុំក៏មានសាប៊ូក៏អត់ដែរគុំហុំមានសាប៊ូក៏អត់ដែរយកសាប៊ូនោះមកក៏អត់មកអត់មានខ្លាចបញ្ហារឿងសក់ក្បាលខ្ញុំខ្ទេចទេពេលជឿអញ្ចឹងទៅ subscribe ស្ដីផាត់ហើយហើយមុខខ្ញុំពេលដែលខ្ញុំអត់តន់មុនហ្នឹងគឺខ្ញុំអត់តន់ make up ខ្ញុំថតអ្នកនរគ្នាឥឡូវគឺខ្ញុំ make up ប្លុកហើយ す ខ្ញុំដោយសារតែខ្ញុំចង់តែអាចរកសេឲ្យធំហើយអាចនឹងឲ្យធំហើយនៅដៃកសនេះមួយទៀតដាក់ចំដៃកសហើយកបាត់កនេះឥឡូវខ្ញុំដើរខ្ញុំទៅនេះណាអ្នកនរគ្នាខ្ញុំទៅចេញទៅធ្វើប្លុកខាងខុសតែមុនខ្ញុំចេញទៅខ្ញុំជុំស៊ូយកយោបល់គាត់លើកចេទៅចូលទៅចេះសុំទៅប្លុកមួយចេញខ្ញុំដូចប៉ុន្មានភាគរយដូច Michael Jackson ប៉ុន្មានភាគរយ ពូឡើងប្រហែល បាទ ប្រហែលជា សម្រាប់វាដែរ 50% សំធំវាដែរ អត់ទេក៏ទៅវាឡើងដែរ តែខ្ញុំចេះបាទអត់ទាន់ចេះទៅហើយតម្លៃអត់ដិតពេកណែចេះបាទចេះ តែអ្នកគ្នាឥឡូវខ្ញុំចុះទៅជន់ខោម